កូនប្រុសពៅរបស់បរិះខ្លាំងក្រាញអំណាចតត្រកូលលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីណែនាំឲ្យសមាជិកបករបស់ខ្លួននៅមូលដ្ឋានទាំងអស់ត្រៀមខ្លួនជានិច្ចដើម្បីទប់ទល់ដើម្បីទប់ស្កាត់គម្រោងការធ្វើបដិវត្តពណ៌ណាមួយដែលប្រឆាំងទៅនឹងការដឹកនាំឪពុករបស់លោកឲ្យបានជាដាច់ខាតកូនប្រុសបង្កើតរបស់លោកហ៊ុនសែនដែលចង់បានតំណែងជានាយករដ្ឋមន្ត្រីគឺលោកហ៊ុនម៉ាណីបានចេញមុខការពីឪពុករបស់ខ្លួនកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2022នៅខេត្តបាត់ដំបងក្នុងពិធីសម្ដែងសម្ដាលជាមួយនឹងសមាជិកគណៈបកនៅមូលដ្ឋានថាសមាជិកបករបស់ខ្លួននៅមូលដ្ឋានទាំងអស់ត្រូវត្រៀមខ្លួនជានិច្ចដើម្បីទប់ស្កាត់គម្រោងការធ្វើបដិវត្តពណ៌ណាមួយដែលប្រឆាំងទៅនឹងការដឹកនាំឪពុករបស់លោកនិងដើម្បីធានាឲ្យបាននៅសុខសន្តិភាពយូរអង្វែងទៅថ្ងៃអនាគតកូនប្រុសមេដឹកនាំដែលក្រាញអំណាចរូបនេះអះអាងថាតម្លៃនៃសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងរបស់បកកណ្ដាលអំណាចដែលជាភាពខ្លាំងរបស់ខ្លួនបច្ចុប្បន្នគឺមិនអាចកាត់ថ្លៃបាននោះឡើយទោះជាយ៉ាងណាក៏ដោយសកម្មជនបកប្រឆាំងលោកហ៊ុនកសល់បានប្រាប់សារព័ត៌មាននៅ Cambodia Daily នៅថ្ងៃនេះថាការចេញមុខការពារគណៈបករបស់លោកហ៊ុនម៉ាណីមិនមែនជារឿងចម្លែកនោះទេប៉ុន្តែការចេញមុខការពារគណៈបករបស់ក្រុមណាមួយជ្រុលហួសហែកពេកក៏បង្ហាញឲ្យឃើញផងដែរថាគណៈបកកណ្ដាលអំណាចអាចនឹងលែងជាកម្មសិទ្ធិរបស់សមាជិកបកទាំងអស់នោះបន្តទៀតហើយប៉ុន្តែនឹងខ្លាយទៅជាកម្មសិទ្ធិរបស់បុគ្គលឬគ្រួសារមួយក្តាប់តូចទៅវិញតែប៉ុណ្ណោះលោកហ៊ុនកសល់បញ្ជាក់ថាការចេញមុខអះអាងថាគណៈបករបស់ខ្លួនមិនបែកបាក់ផ្ទៃក្នុងគណៈក្រុមដទៃទៀតដែលជាសមាជិកជាន់ខ្ពស់ផ្ទៃក្នុងរបស់ខ្លួននៅតែបន្តស្ងៀមស្ងាត់នោះក៏ជាការបង្ហាញឲ្យឃើញផងដែរថាស្ថានភាពផ្ទៃក្នុងបករបស់ខ្លួនកំពុងតែមានបញ្ហាពិតប្រាកដចំណែកប្រធានវេទិកាពលរដ្ឋលោកកឹមសុខធ្លាប់បានអះអាងថាមានលក្ខខណ្ឌ2ដែលបង្ហាញថាផ្ទៃក្នុងនៃបកកណ្ដាលអំណាចកំពុងតែបែកបាក់ធ្ងន់ធ្ងរទី1គឺអង្គភាពអង្គរៈរបស់លោកហ៊ុនសែនដែលក្រុមផ្សេងនៃផ្ទៃក្នុងរបស់ខ្លួនបានទាមទារឲ្យមានការកាត់បន្ថយយ៉ាងច្រើននៅត្រឹម200នាក់នោះក៏ត្រូវបានលោកហ៊ុនសែនចោទថាជាការប៉ុនប៉ងផ្ដួលរំលំអំណាចនិងធ្វើឃាតគាត់ទៅវិញលោកបន្តថាការលើកឡើងរបស់លោកហ៊ុនសែនបែបនេះគឺជាការទម្លាយការពុតចេញមកខាងក្រៅព្រោះថាអំណាចទំនឹងចិត្តដែលបានមកពីការប្លន់ផ្ទៃក្នុងបករបស់ខ្លួនដែលនឹងផ្ទេបន្តទៅឲ្យលោកហ៊ុនម៉ាណែតគ្មានការគ្រប់គ្រងពីកម្លាំងប្រដាប់អាវុធនោះទេគឺមានត្រឹមតែកម្លាំងអង្គរៈផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារគាត់តែប៉ុណ្ណោះលោកកឹមសុខបញ្ជាក់ថាចំណែកទី2ក្រុមផ្សេងដែលជាមន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចដែរនោះក៏កំពុងតស៊ូយ៉ាងខ្លាំងទាមទារឲ្យមានការកាត់បន្ថយនៅអំណាចនៃការបញ្ជារបស់នាយករដ្ឋមន្ត្រីលើកងកម្លាំងប្រដាប់អាវុធនោះដែរក៏ត្រូវបានលោកហ៊ុនសែនបង្ហាញការខឹងសម្បាជាចំហដោយបញ្ជាក់ជាលក្ខខណ្ឌដាច់ណាត់ទៅកាន់ក្រុមនោះពីការហាមឃាត់ពួកគេមិនឲ្យបញ្ជាកម្លាំងប្រដាប់អាវុធក្រៅពីនាយករដ្ឋមន្ត្រីថែមទៀតកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2022បរិះខ្លាំងក្រាញអំណាចទំនឹងចិត្តរបស់លោកហ៊ុនសែនគម្រាមថាក្នុងអំឡុងពេលដែលលោកកំពុងរស់នៅក្នុងតំណែងជានាយករដ្ឋមន្ត្រីលោកនឹងមិនឲ្យនរណាម្នាក់ធ្វើរដ្ឋប្រហារផ្ដួលរំលំលោកជាដាច់ខាតហើយកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវតែមានទួនាទីការពារនាយករដ្ឋមន្ត្រីដោយឥតងាករេក្នុងន័យនេះកម្លាំងប្រដាប់អាវុធទាំងអស់នោះមិនត្រូវបានបញ្ជាដោយអ្នកណាក្រៅពីរូបលោកនោះឡើយ។